លោកអ៊ូសួងទី2កំពុងតែទទួលបាននៅការគោរពប្រតិបត្តិយ៉ាងខ្លាំងអំពីសំណាក់មហាជនខ្មែរទូទាំងប្រទេសបងប្អូនជាទីគោរពរាប់អានជាមួយនឹងព្រះសង្ឃមួយព្រះអង្គដែលព្រះអង្គធ្លាប់ចូលគង់នៅក្នុងព្រៃរយៈពេល5ព្រះវស្សានិងជាពិសេសនៅពេលដែលព្រះអង្គចូលគង់នៅក្នុងព្រៃហើយទទួលបាននៅការគោរពស្រឡាញ់យ៉ាងខ្លាំងអំពីសំណាក់ប្រជាជនខ្មែររហូតមកទល់នឹងពេលបច្ចុប្បន្ននេះ ការគោរពស្រឡាញ់អំពីសំណាក់ប្រជាជនខ្មែរនេះគឺដោយសារតែគឺប្រជាជនខ្មែរបានយល់ឃើញថាព្រះអង្គគឺជាទេវតាដាវដីទី2បន្ទាប់ពីលោកអ៊ូសួងដែលធ្វើឲ្យប្រជាជនខ្មែរស្ទើរតែទូទាំងប្រទេសតែម្ដងបានទៅស្កាត់ទៅរកព្រះអង្គដើម្បីសុំនៅសេចក្តីសុខសេចក្តីចម្រើនខ្លះទៀតសុំនៅព្រះអង្គដើម្បីឲ្យជួយទូទាយនេះទូទាយនោះប៉ុន្តែព្រះអង្គ បានមានសង្ឃដីកានាពេលកន្លងទៅថាព្រះអង្គមិនមែនជាទូមិនមែនជាគ្រូទេហើយក៏ព្រះអង្គមិនមែនជាអ្នកជួយឲ្យលើករិស័យអីដែរប៉ុន្តែគ្រាន់តែព្រះអង្គធ្វើទៅតាមអ្វីដែលជាវិស័យព្រះពុទ្ធសាសនាធ្លាប់មាននាពេលកន្លងទៅតែប៉ុណ្ណោះសូមជម្រាបផងដែរថាព្រះអង្គឧត្តមមួយព្រះអង្គដែលបានចូលព្រៃរយៈពេល 5 ព្រះវស្សាដើម្បីស្វែងយល់អំពីព្រះធម៌និងក៏ដូចជាអនុនៅក្នុងព្រៃ នៅក្នុងនោះផងដែរមុនពេលដែលព្រះអង្គបានចេញពីនៅក្នុងព្រៃព្រះអង្គធ្លាប់ទៅគង់នៅក្នុងប្រទេសថៃមួយរយៈធំហើយថៃគេបានឲ្យព្រះអង្គគង់នៅក្នុងប្រទេសថៃប៉ុន្តែព្រះអង្គមិនព្រមនោះទេនៅតែព្រះអង្គព្យាយាមមកកាន់ប្រទេសកំណើតរបស់ព្រះអង្គវិញដើម្បីឲ្យប្រោសដល់សត្វលោកនិងឲ្យសត្វលោកបានយល់និងបានស្គាល់ នៅអ្វីដែលជាការពិតដែលព្រះអង្គធ្លាប់ជួបនៅបទពិសោធន៍នាពេលកន្លងទៅនេះដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតលោកអ៊ូសួងទី2ដែលកំពុងតែទទួលបាននូវការគោរពកោតក្រែងយ៉ាងខ្លាំងអំពីសំណាក់ប្រជាជនខ្មែរនៅក្នុងពេលបច្ចុប្បន្ននេះឥឡូវនេះស្ទើរតែទូទាំងប្រទេសទៅហើយ ដែលបានគោរពប្រតិបត្តិចំពោះព្រះអង្គនិងជាពិសេសក៏ម្នាក់ម្នាក់ប្រាថ្នាមិនចង់ឲ្យព្រះអង្គទៅណាចេញពីទឹកដីកម្ពុជាទៀតឡើយជាពិសេសនៅពេលដែលដឹងថាព្រះអង្គមានប្រវត្តិមិនធម្មតាជាពិសេសដើម្បីស្វែងយល់នៅព្រះធម៌ព្រះអង្គហ៊ានលះបង់គ្រប់យ៉ាងទៅនៅក្នុងព្រៃទាំងអាយុជីវិត នឹងក៏ដូចជាក្តីសោកខ្លួនឯងនឹងមិនត្រឹមតែប៉ុណ្ណោះរហូតមកទល់នឹងពេលបច្ចុប្បន្ននេះនៅពេលដែលព្រះអង្គត្រឡប់មកវិញក៏ព្រះអង្គគ្មានកត់ល្អគ្មានទូរស័ព្ទល្អនឹងមិនមានរថយន្តល្អនិងរបស់ប្រែនដូចគេនោះទេជាពិសេសនោះក៏មិនមានកត់ដាក់ម៉ាស៊ីនត្រជាក់ផងដែរគឺមានតែកត់ស្លឹកអាស្រមតូចមួយសម្រាប់ព្រះអង្គគង់នៅរៀងរាល់ថ្ងៃនេះ យ៉ាងណាមិញព្រះអង្គគឺត្រូវបានគេចាត់ទុកថាគឺជាលោកអ៊ូសួងទី2ហើយលើកនេះផងដែរក៏សង្ឃឹមថាបងប្អូនប្រជាពលរដ្ឋគោរពប្រតិបត្តិដោយក្តីគោរពនិងមិនត្រូវឲ្យមានការបាត់បង់ទៀតនោះទេកុំពេលមានការបាត់បង់ទើបនាំគ្នាស្ដាយហើយនៅពេលដែលនាំគ្នាស្ដាយទើបនាំគ្នានឹងចោតគេថាអញ្ចឹងចោះយ៉ាងណាក៏ដោយសូមជម្រាបផងដែរថាគឺ នៅពេលបច្ចុប្បន្ននេះព្រះអង្គចានមុនីគឺកំពុងតែគង់នៅអាស្រមដ៏តូចមួយដែលប្រក់អំពីស្លឹកនៅក្នុងនោះផងដែរគឺនៅពេលបច្ចុប្បន្ននេះព្រះអង្គនៅពេលដែលមានបរិស័ទទៅច្រើនតែងតែសំដែងទៅធម៌ទេសនាទៅកាន់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបាន ទៅដល់ទីអាស្រមរបស់ព្រះអង្គនៅក្នុងពេលបច្ចុប្បន្នហើយយ៉ាងណាក៏ដោយរហូតដល់មានមតិជាច្រើនបានប្រសិទ្ធពរជ័យថាព្រះអង្គគឺជាលោកអ៊ូសួងទី2ដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា